វត្តហ្នឹងក៏ដោយនេះលោកគ្រូខំស្ទាំងសជនខំបកកើតហ្នឹងហើយបើចង់បំបែកចាំបំបែកតាមលងងាយទេមកខ្សាប់លោកតាំងតិចខ្សាប់អង្គណានៅក្បែរដៃក្បែរជើងលោកជាខ្សាប់ពោលទោសគ្នាខ្សាប់លើកំហុសណាលើកអីមើលអង្គនេះខ្ជិលជាអង្គនេះទោះតែទោះបីថាមនុស្សមានខ្ជិលក៏ដោយប៉ុន្តែយកនឹងមកនិយាយទៅអង្គនេះខ្ជិលជាអង្គនេះអង្គនេះទៅបន់បានច្រើនច្រើនជាងអង្គនេះអាសាដើមមួយលោកគ្រូអង្គនេះលោកគ្រូមិនសូវកលាញ់ចេះតែនិយាយទៅណាចេះតែបកកើតស្អីដែលវាមិនពិតដែលមិនចាំបាច់នឹងឲ្យច្រើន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 មនុស្សវងយកឲ្យយកបាច់នេះឯងលោកគ្រូនឹងខំការពារព្រៃការពារទឹកស្រះលំងធ្វើរូបព្រះកុំឲ្យកាប់ដើមឈើបង្ហើយក្រោយលោកបាច់នេះអស់ដេសាយដេសាខ្សឹបហើយអារឿងខ្សឹបហ្នឹងមិនមែនទៅលោកឲ្យញោមក៏ដោយមកវត្តកុំខ្សឹបកុំយណុលទូលពិនអង្គដឹកគុណអង្គនេះញ៉េលោកគ្រូខ្ញុំកណាឃើញលោកនេះកោកុំយណុលអាចចង់យល់ទេញោមអានឹងញោមចូលរួមក្នុងការខ្សឹបខ្មែរយើងបែកបាក់គ្នាដូចថាអញ្ចឹងរឿងល្អឬអាក្រក់រឿងខ្សោយទាំងឡាយលើលោកវាមានប៉ុន្តែវាមិនមែនជាមូលហេតុដែលយើងយកទៅនិយាយឲ្យមនុស្សទៅអាក្រក់ខែមេបើយើងគ្មានវិធីកែវាកុំបឆេះវាតោះញោមខ្ញុំគិតថាមិនខ្ញុំឃើញមនុស្សមួយម្នាក់ខ្ជិលខ្ញុំគិតថាខ្ញុំដើរនិយាយថាគាត់នឹងខ្ជិលដាក់គូទៅនោះតិចលោកនឹងខ្ជិលដល់ដើរដាក់គូនេះលោកនឹងខ្ជិលដើរប្រាប់គេខ្ញុំគិតថាញោមនិយាយយ៉ាងហើយលោកឧស្សាហ៍យ៉ាងហ្នឹងហេតាំងពីញោមនឹងនិយាយមកអញឧស្សាហ៍ហ្មងក្រោកក្រេះក្រេះវិជាវិធីកែមែនអត់វិជាវិធីកែឬក៏វិជាវិធីមួយដែលធ្វើឲ្យលោកគិតថាអញមនុស្សឃើញបើគេអញបើអញជាមនុស្សដែលគេឃើញយ៉ាងអញទៅយ៉ាងហ្មងខ្ជិលពុលអាណាថាឯងខ្ជិលអញខ្ជិលបណ្ដោយបើគង់ឧស្សាហ៍ឡើងវាគ្មានប្រយោជន៍ទេបើគេយល់ថាយ៉ាងហ្នឹងមែនអត់ដូច្នេះរឿងអ្នកស្រុកមាត់អេចអោយនោះក៏ជាបច្ច័យធ្វើលោកបែកដែរអ្នកដាំបាយដាំទឹកមួយមួយលោកហ្នឹងតាមមាត់ស្រួលហ្នឹងគឺជាមូលហេតុដែលធ្វើឲ្យវត្តហ្នឹងបែកលោកដូចគ្នាហ្នឹងក៏អញ្ចឹងដូចគ្នាខ្ញុំបើមិនមែនជាដំណោះស្រាយទេក៏បឆេះមិនចាំបាច់មកបាច់ទេព្រោះអញដោះស្រាយផងខ្ជិលពួកខ្មែរយើងជាពូជសាសល្ងងគេឆ្កឹះតាមតិចទេប៉ុន្តែឆ្កឹះកាយខ្លួនឯងគេឲ្យតែចិត្តគីមែនតិចឯងយកទៅផ្សំមានខ្លួនឯងយ៉ាងរឿងគេបំបែកទូចមួយប៉ុន្តែយើងយកទៅចាក់គ្នាតបំបែកធំហើយពួកសាសយើងវិញអញ្ចឹងដើម្បីបង្កើនភាពសាមគ្គីទីមួយកែការយល់ដឹងញោមហើយអ្វីដែលអាត្មានិយាយនឹងមិនដោះស្រាយទេវាតោះធ្វើបានដោះស្រាយប៉ុន្តែសួរឥឡូវយើងកែការយល់ដឹងនៅតែស្ដាប់ចូលចិត្តស្ដាប់ហ៎មិនដូរចរិតមិនចូលចិត្តស្ដាប់ចូលចិត្តអានចូលចិត្តតាមដានចូលចិត្តសិក្សាបើស្ដាប់វិញរអីខ្លីខ្លីដាក់រអីមួយដែលបាច់ឲ្យ headphone ទេនិយាយពេលយ៉ងយ៉ងជ្រះល្ងងអីកើតដាក់រត្រជានិយាយក្តៅកែប្រែអត់បានអីចឹងណាដូច្នេះវាអត់ជាវិធីទេឥឡូវអាត្មាឆ្លើយតែមួយឯងចាំទុកឲ្យលោកឆ្លើយដែរហើយលោកម្ចាស់ញោមគាត់សួរណាយ៉ាដឹងញោមសួរអីណាញោមគាត់សួរថាឲ្យកើតសាមគ្គីនឹងគេធ្វើម៉េចឥឡូវកណាឆ្លើយតែមួយទី1ទៅកែលងងសិនពួកមនុស្សងងគេបាយទៅតែកែលងងមិនសាមគ្គីកើតបើមិនកែលងងទេប្រមូលមនុស្សចូលគ្នាយកខ្សែចងចង្កេះវាយនាងងាប់អត់សាមគ្គីកើតទេទូចងចង្កេះចូលនេះក៏មិនសាមគ្គីដែរតើកែការលងងវិញសិនមនុស្សតាថយលងងគេចង់បែងបាក់ក៏បាត់ដែរនេះដូចមិនតណ្ដងទេនេះដូចមិនតណ្ដងមិនត្រូវទេហើយតែគេគិតយ៉ាងនេះមែនអត់នោះតើលងងស្អីក៏បានដែរស្អីក៏ទៅរួចដែរ
ស្អីក៏ជឿស្អីក៏តាមអាគេផុសផលមិនក៏ដឹងតែពីតាមដឹងតែពីខឹងដឹងតែពីក្រោតដឹងតែពីស្រែកដឹងតែពីតដឹងតែអាប់ដឹងតែបន្តោព្រោះរឿងល្ងងដូច្នេះបើខ្ញុំលេងចង់ឲ្យកើតការសាមគ្គីកែល្ងងចេញកែទាំងយើងកែទាំងគេបើកែហ្នឹងមិនបានទេមិនបានទេឥឡូវទៅឲ្យលោកចាស់ដោះស្រាយម្ដង